Good morning everybody. Welcome back to full English class. Today we are learning English about body parts in English in part 5. បាទអរុណសួស្ដីកូនកូនទាំងអស់គ្នាសូមស្វាគមន៍មកកម្មថ្នាក់ភាសាអង់គ្លេសដំងងថ្ងៃនេះលោកគ្រូបន្តមេរៀនអំពីរៀនពាក្យ ជាភាសាអង់គ្លេសតកតងនឹងរាងកាយនៅក្នុងភាគទី5មុនចូលដល់លិកាសិក្សានៅមេរៀននេះសូមគូនគូនអ្នកអគ្នាជួយចុច Like ជីវឬចុច Like Subscribe ដល់ Channel YouTube របស់លោកគ្រូអ្នកមួយផងអូខេ everybody កាលពីភាគទី4យើងរៀនដល់លេខ53 ឥឡូវយើងបន្តពីលេខ54លេខ54អានថា lungs lungs ឡើងប្រកបជាមួយនឹងអក្សរ l u n g អានថា lungs ធ្នាក់ពាក្យជំន iyam ប្រែថាសួតឧទាហរណ៍ i have two lungs i have two lungs ខ្ញុំមានសួត លេខ55អានថា liver liver ប្រកបជាមួយនឹងអក្សរ l i v e r អានថា liver ក្នុងពាក្យជានាមប្រែថាថ្លើមឧទាហរណ៍ liver is important part of body in human being ខ្លឡំជាផ្នែកសំខាន់មួយក្នុងរាងកាយរបស់មនុស្សយើងលេខ56អានថា heart heart ប្រកបជាមួយនឹងអក្សរ h e a r t ថ្នាក់ពាក្យជានាមប្រែថាបេះដូងឧទាហរណ៍ heart is a very important part of our body បេះដូង គឺជាផ្នែកដ៏សំខាន់មួយរបស់រាងកាយយើងលេខ57អានថា stomach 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 ប្រកបជាមួយនឹងអក្សរ S T O M um, A C H អានថា stomach ក្នុងពាក្យជានាមប្រែថាក្រពះឧទាហរណ៍ I never have stomach 1ខ្ញុំមិនដាច់ឈឺក្រពះទេ page 58 the 58 antha kidney kidney k i d n e y ធ្នាពាក្យជានាមប្រែថាក្រលៀនឧទាហរណ៍ we have two kidneys we have two kidneys ពួកយើងមានក្រលៀន2ពាក្យ59អានថា blood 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 b l o o d អានថា blood ធនអពិច្ចនាមប្រែថាឈាម blood is a part of body ឈាមគឺជាផ្នែកមួយនៃរាងកាយ ជំនពាក្យជីមអានថាប្រឡាត់គេប្រឡាត់អូខេអេវរីបอดីលេខ60អានថា baun baun b o n e ថ្នាក់ពាក្យជំនប្រែថាស្អឹងឧទាហរណ៍ how many bounces do we have how many bounces do we have តើពួកយើងមានឆ្អឹងចំនួនប៉ុន្មានអានសើចម្លើយ아이ដណូខ្ញុំអត់ដឹងទេ61អានថា intestine intestine I N T E S T I N E ផ្នែកពោះជំនៀមប្រែថាពោះវៀនឧទាហរណ៍ we have two intestines ប្រែថាពោះយើងមានពោះវៀន2ណា big intestine and small intestine ពោះវៀនធំហើយនិងពោះវៀនតូច62 आंत brain brain b r -A, a i n អានថា brain ក្នុងពាក្យជានាមប្រែថាខួរក្បាលសិហេអឺម amazing brain see heen amazing brain ប្រែថានាងមានខួរក្បាលដ៏ឆ្លាតវៃ63អានថា بلا เด بلا เด b l a double d e r អានថា بلا เดក្នុងពាក្យជំន iyam ប្រែថាផ្លោកនោមឧទាហរណ៍ my بلا เด helsi ប្រែថាប្លុកនូបរបស់ខ្ញុំមានសុខភាពល្អអូខេឥឡូវយើងទៅមើលពាក្យចុងក្រោយគេ64អានថាမាសតមាសតមាសតធ្នាក់ពាក្យជានាមប្រែថាពុកមាត់ឧទាហរណ៍ my mastasis a black my mastasis a black ពុកមាត់របស់ខ្ញុំមានពពខ្មៅ okay everybody យើងរៀនពាក្យជាភាសាអង់គ្លេសតាក់ទងនឹងរាងកាយនៅក្នុងភាកទី5លោកគ្រូសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមគន់គោមទាំងអស់គ្នារង់ចាំតាមដាននៅវីដេអូភាកក្រោយទៀត i want to say goodbye